12វិធីក្នុងការអូសទាញអ្នកដទៃឲ្យយល់ស្របតាមគំនិតរបស់អ្នកវិធីទី1ដែលជាវិធីតែមួយគត់ដើម្បីទទួលបានផលប្រយោជន៍ល្អបំផុតពីការឈ្លោះប្រកែកនោះគឺត្រូវជៀសវាងឲ្យផុតពីវាវិធីទី2ចូលផ្ដល់តម្លៃដល់គំនិតអ្នកដទៃកុំនិយាយថាអ្នកឯងខុសឲ្យសោះវិធីទី3បើអ្នកជាភាគីខុសចូលប្រញាប់សារភាពដោយស្មារតីទទួលខុសត្រូវវិធីទី4ចូលចាប់ផ្ដើមនិយាយដោយវិធីសាស្ត្រដែលមានភាពជាមិត្តវិធីទី5ចូលធ្វើឲ្យភាគីម្ខាងទៀតនិយាយថាពិតមែនដោយស្វ័យប្រវត្តិវិធីទី6ចូលទុកឱកាសឲ្យអ្នកដទៃនិយាយរឿងរបស់គេឲ្យបានច្រើនវិធីទី7ចូលទុកឲ្យអ្នកដទៃគិតថាគំនិតនោះគឺជាគំនិតរបស់គេវិធីទី8ចូលព្យាយាមដោយសុទ្ធចិត្តនៅក្នុងការសម្លឹងមើលអ្វីៗចេញពីគំនិតអ្នកដទៃវិធីទី9ចូលសម្ដែងនឹងការយល់ចិត្តយល់ថ្លើមដល់គំនិតនិងបំណងប្រាថ្នារបស់អ្នកដទៃវិធីទី10ចូលធ្វើសំណូមពរដោយនិយាយឲ្យគេទទួលអារម្មណ៍ថាមានចេតនាល្អរវាងគ្នានឹងគ្នាវិធីទី11ចូលធ្វើឲ្យគំនិតរបស់អ្នកคล้ายទៅជាអ្វីដែលគួរឲ្យចាប់ចិត្តកន្ត្រាក់អារម្មណ៍វិធីទី12ចូលបំផុសឲ្យមានការប្រកួតប្រជែងនិងសាកល្បងសមត្ថភាពប្រសិនបើលោកអ្នកអាចអនុវត្តបានពេញលេញនៅវិធីទាំង12ខាងលើនេះនោះអ្នកដទៃនឹងយល់ស្របតាមគំនិតរបស់អ្នកប្រកបដោយភាពសប្បាយរីករាយការពន្យល់លម្អិតពីវិធីទាំង12នេះគឺមាននៅក្នុងសៀវភៅមួយក្បាលគឺសៀវភៅសិល្បៈចងមិត្តបន្ទន់ចិត្តអ្នកដទៃ